បាទមានការរវាងរាទាក់ហើយបើយើងគ្រប់គ្រងជាមួយនឹងផលិតផលច្រើនដែរ ចាអរគុណច្រើនហើយសម្រាប់បងប្អូនយើងដែលមកដល់ហើយក៏អាចចាធ្វើការស្វែងរកជាមួយនឹងតុកៅអីចាំអង្គុយ